អ្វីដែលបងជួបនៅក្នុងស្ថាប័នបងគឺការគ្រប់គ្រង human resource ចាពីព្រោះនៅក្នុង human resource នៅក្នុងកន្លែងបងវាមាន part ដែលបងត្រូវការ improvement ច្រើនចាអញ្ចឹងអានេះឯងដែលបងអាចយកទៅអភិវឌ្ឍនៅកន្លែងបងបានច្រើនវិញនៅក្នុង Way Academy ដែលបងចាប់អារម្មណ៍ច្រើនជាងគេគឺគ្រប់មជ្ឈដ្ឋានរបស់អាចារ្យជីវកម្មមួយមិនថាខាងផ្នែកមីក្រូមិនថាខាងផ្នែកsmall អីជាមួយនឹង medium ទេគឺគាត់មានការប្រឈមផ្សេងៗគ្នាតែគាត់ក៏មានដំណោះស្រាយផ្សេងៗគ្នាដែរហើយនៅក្នុងការជជែកមិនថាវាគ្មិនអ្នកចូលរួមនៅក្នុងការចែករំលែកជាមួយនឹងអាចារ្យជីវកម្មផ្សេងយើងមានចំណុចប្រសពមួយដែលយើងអាចរៀនពីគ្នាទៅវិញទៅមកហើយបរិបទដែលបងអាចបានត្រឡប់ទៅវិញនឹងគឺទំនាក់ទំនងនឹងអាចស្វែងរកភាពខ្លាំងភាពខ្សោយដែលយើងមាននឹងខាងអ្នកដទៃមិនមានឬក៏ពីខាងគេមានហើយយើងមិនមានម្នាក់ក៏ដែរចិត្តទុកថាអ្នកណាជាដៃគូពិតប្រាកដនៅក្នុងអាជីវកម្មទេអញ្ចឹងនៅក្នុងដៃគូអាជីវកម្មវាមិនមែនតតែយើងខាងផ្នែក supplier មិនតតែថាតែខាងយើងខាងផ្នែកគូជាតិប្រកួតប្រជែងទេណាទៅម្នាក់មានតួនាទីសំខាន់រៀងៗខ្លួនរួមទាំងក្រុមគ្រួសារផងដែរចាអញ្ចឹងអ្វីដែលបងរកឃើញនៅក្នុងចំណុចនេះពួកគាត់អាចរកឃើញផ្នែកផ្សេងគ្នាអ្នកខ្លះគាត់ខ្វះខាតខាងផ្នែកទំនាក់ទំនងអ្នកខ្លះគាត់ខ្វះខាតនៅក្នុងការស្វែងរកភាពខ្លាំងខ្លួនឯងនិងកន្លែងណាដែលគួរតែភាពខ្សោយដើម្បីបដិបដាគ្នាទៅវិញទៅមកអញ្ចឹងគាត់ហ៊ានបានច្រើនពីចំណុចហ្នឹងហើយបងក៏រៀនបានច្រើនពីចំណុចហ្នឹងពីពួកគាត់វិញដែរចាពីព្រោះអីយើងយកទៅសម្រាប់ផ្សព្វផ្សាយបន្តហើយក៏បដិបដាទៅអ្នកដទៃបន្តទៀតចាសម្រាប់អ្នកដែលបានទស្សនានៅវីដេអូមួយនេះខ្ញុំសូមលើកទឹកចិត្តមែនតើថាបើសិនជាយើងកំពុងជួបនៅប្រឈមនៅបញ្ហាអីមួយកុំទុកជាការសម្ងាត់យើងអាចស្វែងរកដៃគូស្វែងរកម្ចាស់អាជីវកម្មឬក៏សូមស្វែងរក coaching មានន័យថាគ្រូបង្វឹកចាគាត់មានខាងអ្នកបង្វឹកឯករាជ្យជាច្រើនដែលគាត់អាចចែករំលែកនៅបទពិសោធន៍ចែករំលែកនៅដំណោះស្រាយដែលយើងគិតថាយើងអាចយកមកហើយគិតនិងពិចារណាដើម្បីកើនជាបញ្ញាយកទៅដោះស្រាយនៅពេលយើងកំពុងប្រឈមចាអរគុណចា